ទស្សនិកជនជាទីមេត្រីគណៈពេលដាល់ទូគីនៅតែបន្តធ្វើការវាប្រហារទៅកាន់ទឹកដីស៊ីរីភីអេសានលោក Vladimir Putin ដែលជាប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីក៏បានលើកឡើងផងដែរថាខ្លួននឹងមិនអនុញ្ញាតឲ្យមានការបង្កាសបាតុកម្មគ្នារវាងកងកម្លាំងយោធារវាងទូគីនិងស៊ីរីនោះឡើយហើយលោកក៏បានបដិញ្ញាថានឹងទប់ស្កាត់រាល់ការបាតុកម្មគ្នាដោយកងកម្លាំងយោធារវាងក្រុងដាម៉ាស់និងកងកម្លាំងរដ្ឋាភិបាលរបស់ប្រទេសទូគីចង់ដឹងលម្អិតបន្ថែមទៀតអំពីព័ត៌មាននេះសូមជួបជាមួយនឹងលោកចិនសរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV លោកសរីមជុំវិញការលើកឡើងរបស់លោក Vladimir Putin នៅពេលនេះតើរុស្ស៊ីនឹងអាចមានវិធានការបែបណាដើម្បីទប់ស្កាត់រាល់ការបាតុកម្មគ្នាដោយកងកម្លាំងយោធារវាងភាគីស៊ីរីនិងទួគីនោះបាទប្រសិទ្ធភាពដែលលោក Vladimir Putin លើកឡើងគឺចំណុចទី1គឺខាងកងកម្លាំងយោធាជំនាញរបស់ប្រទេសរុស្ស៊ីប្រចាំនៅក្នុងប្រទេសស៊ីរីនឹងប្របាទនៅក្នុងចន្លោះនៃការប្រជុំមុខគ្នារវាងកងកម្លាំងយោធារបស់ប្រទេសទួគីនិងកងកម្លាំងរដ្ឋាភិបាលរបស់ប្រទេសស៊ីរីពីព្រោះនៅក្នុងតំបន់ភាគអេសាននៃប្រទេសស៊ីរីនេះគឺទួគីបានវាយវាយប្រហារចូលទៅដល់តំបន់កាន់កាប់ដោយក្រុមកុលសម្ព័ន្ធខឺតទៅហើយប៉ុន្តែក្រុមកុលសម្ព័ន្ធខឺតនេះបានមកសហការជាមួយនឹងកងកម្លាំងរដ្ឋាភិបាលស៊ីរីដើម្បីឲ្យរដ្ឋាភិបាលស៊ីរីដាក់ពង្រាយកងកម្លាំងយោធារបស់ខ្លួននៅលើតំបន់កាន់កាប់របស់ក្រុមខឺតដែលកំពុងតែទទួលរងការវាយប្រហារពីកងកម្លាំងយោធារបស់ប្រទេសទួគីអញ្ចឹងពេលនេះគឺទួគីក៏នៅក្នុងតំបន់កាន់កាប់ដោយខឺតហើយខាងរដ្ឋកងកម្លាំងរដ្ឋាភិបាលស៊ីរីក៏នៅដាក់ត្រូវបានដាក់ពង្រាយនៅក្នុងតំបន់កាន់កាប់ដោយខឺតដូច្នេះចំណុចសំខាន់គឺកងកម្លាំងជំនាញរបស់ប្រទេសទួគីនឹងល្បាតនៅចំប្រឡោះកដាលនៃការប្រឈមមុខដាក់គ្នាកងកម្លាំងយោធារវាងទួគីនិងកងកម្លាំងរដ្ឋាភិបាលដើម្បីរារាំងដើម្បីបានព័ត៌មានផ្សេងៗអំពីការប៉ះទង្គិចគ្នានៃកងកម្លាំងយោធារបស់ប្រទេសទាំងពីរហ្នឹងពីព្រោះខាងប្រទេសរុស្ស៊ីមិនចង់ឲ្យមានការប៉ះទង្គិចគ្នាដោយយោធារវាងកងកម្លាំងរដ្ឋាភិបាលទួគីនឹងកងកម្លាំងរដ្ឋាភិបាលរបស់ប្រទេសស៊ីរីហើយចំណុចមួយទៀតបើតាមកិច្ចព្រមព្រៀងរវាងកងខាងរដ្ឋាភិបាលរបស់ប្រទេសស៊ីរីនិងកិច្ចជាមួយនឹងប្រទេសទួគីគឺទួគីមិនមានសិទ្ធិរុលចូលទៅកាន់ប្រទេសស៊ីរីជ្រៅបានទេព្រោះក្នុងកិច្ចព្រមព្រៀងនេះគឺខាងទួគីបានយល់ព្រមជាមួយនឹងស៊ីរីថាទួគីអាចចូលបានក្នុងរង្វង់ពី10ពី5ទៅ10គីឡូម៉ែត្រឬប្រហាក់ប្រហែលគ្នានឹងពី3ទៅ6ម៉ាយអញ្ចឹងទួគីទោះបីជាធ្វើប្រតិបត្តិការសឹកទៅលើក្រមកុលសម្ព័ន្ធខឺតយ៉ាងណាក៏ដោយក៏មិនអាចហួសពីកិច្ចព្រមព្រៀងនឹងដែរព្រោះកិច្ចព្រមព្រៀងតម្រូវឲ្យទួគីចូលបានពី5ទៅ10គីឡូទេអញ្ចឹងហួសពីនឹងគឺទួគីមិនចូលទេចំណុចមួយទៀតខាងរុស្ស៊ីអាចនឹងជជែកគ្នាជាមួយសហរដ្ឋអាមេរិកដែលនៅតំបន់ភាគអេសាននៃប្រទេសស៊ីរីនឹងដែរដើម្បីទប់ស្កាត់កុំឲ្យមានការប៉ះទង្គិចគ្នាអញ្ចឹងសរុបមកទោះបីជាខាងរុស្ស៊ីខាងស៊ីរីខាងទួគីនិងខាងសហរដ្ឋអាមេរិកនៅភាគអេសានក្នុងតំបន់តែមួយនៃប្រទេសស៊ីរីក៏ដោយក៏ទាំង4ភាគីនឹងហាក់ដូចជាមិនទាន់មានការប៉ះទង្គិចគ្នាខាងកងកម្លាំងយោធាដែរបាទលោកស្រីយើងឃើញថាកន្លងមកសហរដ្ឋអាមេរិកក៏ធ្លាប់បានព្រមានប្រទេសទូគីដែរខណៈដែលខ្លួនបានជំរុញឲ្យទូគីមានបាត់ឈប់បាញ់នៅក្នុងទឹកដីស៊ីរីខ្លួនក៏ដាក់តនកម្មទៅលើប្រទេសទូគីដែរប៉ុន្តែទូគីហាក់បីដូចជាមិនខ្លាចញញើតនឹងការព្រមាននេះទេតើវាអាចដែរទេមានការប្រឈមមុខដាក់គ្នារវាងទូគីសហរដ្ឋអាមេរិកនិងស៊ីរីនៅពេលខាងមុខនោះ
បាទចំពោះការប្រជុំមុខដាក់គ្នាខាងកងកម្លាំងយោធាហ្នឹងមើលទៅដូចជាមានភាពផុយស្រួយដែរពីព្រោះកាលពីថ្ងៃអង្គារម្សិលមិញនេះគឺខាងសហរដ្ឋអាមេរិកបានប្រកាសហើយមន្ត្រីបញ្ជាការសហរដ្ឋអាមេរិកបានប្រកាសថាឥឡូវនេះខាងកងកម្លាំងយោធារបស់សហរដ្ឋអាមេរិកនៅភាគឦសាននៃប្រទេសស៊ីរីដែលប្រទេសទួរគីវាយប្រហារទៅជិតដល់ហ្នឹងបានត្រៀមខ្លួនរួចទៅហើយបានរៀបចំយន្តហោះចម្បាំង F-15 បានរៀបចំជាឧទ្ធម្ភាគចៈភិឃាតនិងបានរៀបចំជាគ្រឿងយុទ្ធឧបករណ៍ផ្សេងទៀតដើម្បីទប់ទល់ជាមួយនឹងប្រទេសទួរគីប្រសិនបើកងកម្លាំងយោធារបស់ប្រទេសនេះចូលទៅដល់ទីតាំងមូលដ្ឋានរបស់កងកម្លាំងយោធារបស់សហរដ្ឋអាមេរិកនិងវាយប្រហារប៉ះពាល់តាមផ្នែកណាមួយទៅលើមូលដ្ឋានរបស់កងកម្លាំងយោធាសហរដ្ឋអាមេរិកប្រចាំនៅភាគឦសាននៃប្រទេសស៊ីរីនឹងប៉ុន្តែនេះគ្រាន់តែជាការពមៀនគ្រាន់តែជាការរៀបចំហើយក៏ជាការប្រឈមមុខមួយដែរជារវាងសហរដ្ឋអាមេរិកនិងប្រទេសទួរគីតនេះខ្ញុំចង់បញ្ជាក់បន្តិចថាទួរគីនិងសហរដ្ឋអាមេរិកនេះគឺជាប្រទេសសម្ព័ន្ធមិត្តដូចគ្នាហើយក៏ជាប្រទេសដែលជាសមាជិកនៃអង្គការ NATO ដូចគ្នាប៉ុន្តែដល់ក្នុងសង្គ្រាមនៅប្រទេសស៊ីរីនេះខាងទួរគីនិងសហរដ្ឋអាមេរិកហាក់ដូចជាប្រឈមមុខដាក់គ្នាខាងកងកម្លាំងយោធាច្រើនលើកដោយសហរដ្ឋអាមេរិកមិនអោយទួរគីវាយប្រហារទៅលើក្រុមកងសម្ព័ន្ធខើទេជាសម្ព័ន្ធមិត្តរបស់ខ្លួនតែទួរគីនៅតែវាយប្រហារដោយមិនស្ដាប់សហរដ្ឋអាមេរិកដែលជាសមាជិកអង្គការ NATO ដូចគ្នាហើយចំណែកខាងប្រទេសស៊ីរីឯនេះក៏ពមៀនដែរថាប្រសិនបើទួរគីវាយប្រហារខុសលក្ខន្តិកៈខុសកិច្ចព្រមព្រៀងដែលព្រមព្រៀងគ្នាហើយហួសពី5ទៅ10គីឡូម៉ែត្រចូលក្នុងទឹកដីស៊ីរីនោះកងកម្លាំងយោធារបស់រដ្ឋាភិបាលស៊ីរីនឹងវាយប្រហារបកទៅលើប្រទេសទួរគីវិញអញ្ចឹងទួរគីម្នាក់ឯងនៅក្នុងតំបន់កានកាប់ដោយក្រុមខឺតភាគឦសាននៃស៊ីរីទទួលបានការពមៀនពីសហរដ្ឋអាមេរិកក៏ពមៀនកងកម្លាំងរដ្ឋាភិបាលស៊ីរីក៏ពមៀនប៉ុន្តែការប៉ះទង្គិចគ្នាណាមួយបែបខាងសាភាវុធរវាងទាំងសហរដ្ឋអាមេរិកទាំងទួរគីនិងកងកម្លាំងរដ្ឋាភិបាលស៊ីរីគឺមិនទាន់កើតមាននៅឡើយទេរហូតមកដល់ពេលនេះបាទបាទទោះបីជាយ៉ាងណាក៏ដោយជុំវិញការលើកឡើងរបស់លោក Vladimir Putin នៅពេលនេះយើងអាចចាត់ទុកថារុស្ស៊ីគឺជាកម្លាំងមួយដែរនៅក្នុងការទប់ស្កាត់កុំឲ្យមានការប៉ះទង្គិចគ្នារវាងកងកម្លាំងយោធាស៊ីរីនិងទួរគីហើយក៏មិនឲ្យស្ថានភាពនៅក្នុងប្រទេសស៊ីរីដែលហែកហួរដល់សង្គ្រាមស្រាប់នោះទៅជាស្ថានភាពកាន់តែអាក្រក់នោះអរគុណសម្រាប់ការលំអិតនៅព័ត៌មាននេះជូនដល់ទស្សនិកជនចា៎បាទអរគុណ